មកជាទីមេត្រីលោកផៃវណ្ណៈសម្ដែងការខកចិត្តក្រោយធីអាហ្គោទទួលបានលទ្ធផលចាញ់កីឡាករថៃយោងតាមក ਨੇ នៃ Facebook Page របស់លោកផៃវណ្ណៈបានបង្ហោះរូបភាពរបស់ធីអាហ្គោនិងសម្ដែងការខកចិត្តបន្តពីគាត់វ័យបានមានព្រាបជាងកីឡាករថៃប៣ជាទទួលបានលទ្ធផលចាញ់ទៅវិញក្នុងនោះលោកផៃវណ្ណៈបានប្រាប់អីនឹងថា យប់មិញខ្ញុំបានមើលការប្រកួតរបស់ Thiago យ៉ាងយកចិត្តទុកដាក់ខ្ញុំឃើញសែនច័ន្ទរិទ្ធិគុណហៅ Thiago វាយមានព្រៀបជាងកីឡាករថៃដែលជំនាញដកថយរត់ពេញសង្វៀននៅប្រទេសម៉ាឡេស៊ីទាំង5ទឹកតែខ្ញុំមានការខកចិត្តនៅពេលចៅក្រុមប្រកាសលទ្ធផលឲ្យកីឡាកររត់ប្រណាំងជនជាតិថៃគឺជាអ្នកឈ្នះទៅវិញ ដើម្បីរក្សាអ្នកការពីកីឡាករខ្មែរយើងមិនថាតែកីឡាករ Thiago ទេកីឡាករទាំងអស់មុនចេញទៅប្រកួតគ្រូបង្វឹកតាមក្លឹបឬប្រធានក្រុមដឹកនាំកីឡាករទៅប្រកួតគូនាយ័យអំពីលក្ខខណ្ឌអលបានច្បាស់លាស់ជាមួយនឹងគណៈកម្មការរៀបចំការប្រកួតនៅបារតេស៊ីមុនសិនមិនត្រូវឲ្យជនបារតេស៊ីឬគណៈកម្មការរៀបចំការប្រកួតនៅបារតេស៊ីទាំងនោះយកកីឡាករយើងទៅបំបាក់មុខទាំងផ្នែកស្រស់នោះទេ ប្រជាជនខ្មែរទូទាំងប្រទេសរួមទាំងខ្ញុំផងដែរបើទោះបីជាមិនមានចំណេះដឹងលើការផ្ដាល់បន្ទុកក្នុងវិស័យកិលាប្រដាល់គុណខ្មែរក៏ពិតមែនតែយើងទាំងអស់គ្នាមានផ្នែកពីរឃើញមានខួរចេះឆ្លងឆ្លែងខ្លះដែរយើងខ្ញុំទាំងអស់គ្នានឹងចូលនៅជាមួយកីឡាករសែនចាន់រិទ្ធិគុណហើយធីអាហ្គោជេនិច ទោះបីជាជាចៅក្រមនៅប្រទេសម៉ាឡេស៊ីកាត់ក្តីឲ្យចាញ់យ៉ាងអយុត្តិធម៌ក៏ដោយលោកជាអ្នកស្នះពុតប្រកັດជាមួយនឹងប្រជាជនកម្ពុជាយើងខ្ញុំចែកជាការពុតនោះបន្ទាប់ពីធីអាហ្គោទទួលបានលទ្ធផលចាញ់នៅក្នុងការប្រកួតជាមួយនឹងកីឡាករថៃនៅប្រទេសម៉ាឡេស៊ីទាំងដែលធីអាហ្គោគឺជាអ្នកមានប្រៀបជាងកីឡាករថៃគឺវ័យរត់វ័យរត់ពេញរិញតែម្ដងធ្វើឲ្យមហាជនជាពិសេសបុគ្គលល្បីៗសម្ដែងការខកចិត្តជាខ្លាំងចំពោះលទ្ធផលមួយនេះ ចាសអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតធតក្នុងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា